អូខេសួស្តីអ្នកនរគ្នាស្វាគមន៍មកកានវីដេអូថ្មីដោយខ្ញុំបាទបញ្ញាចា៎អ្នកនរគ្នាធ្លាប់តែឃើញយើងធ្វើវីដេអូនៅកន្លែងញ៉ាំអីនៅប្រទេសខ្មែរយើងចា៎ឬក៏ទៅចូលរួម event អីចឹងណាប៉ុន្តែថ្ងៃនេះគឺមាន vlog ផ្លែកមិនមែននៅស្រុកខ្មែរទេគឺយើងនឹងទៅ vlog នៅប្រទេសតៃវ៉ាន់ចា៎នៅកោះតៃវ៉ាន់ឥឡូវនេះគឺខ្ញុំនៅ Cambodia Airport ចាហើយនេះគឺជាវ៉ាលីរបស់ខ្ញុំចាអញ្ចឹងតិចទៀតគឺយើងនឹងទៅជួបគ្នាចង់ដឹងថានៅនោះមានទេសភាពអីគេស្អាតខ្លះចាអញ្ចឹងតាមដានវីដេអូទាំងអស់គ្នាអូខេតិចទៀតខ្ញុំនឹងចូលទៅ check in អូខេសួស្តីអ្នកនរគ្នាម្ដងទៀតឥឡូវគឺខ្ញុំ check in ហើយហើយតែខ្ញុំកំពុងតែឡើងមកលើនេះចាដើម្បីរងចាំជើងខ្ញុំហោះចូលមកដល់ចាំជួបគ្នានៅប្រទេសតៃវ៉ាន់សួស្តីបងបងជើង16ទេបងបាទអរគុណចាអូខេអូខេអ្នកនរគ្នាឥឡូវខ្ញុំឡើងមកហើយទីទៀតយើងត្រូវការចំណាយរយៈពេល3ម៉ោងកន្លះហើយណាគឺទៅដល់ហើយជួបគ្នានៅប្រទេសតៃអូខេអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំដេសាតខ្ញុំមកដល់គឺយប់អីយាយមកមកជីឡានជីអីមកដល់ផ្ទះគេទៀតហើយរួយញ៉ាំទៀតវារៀងយូរដែរតែមើលឡើងទីទៅអស់ហើយហ្នឹងហើយអញ្ចឹងថ្ងៃនេះវាមាន vlog អីទេចាំស្អែកចាំយើងជួបគ្នាបន្តទៀតថាយើងតាណាអញ្ចឹងតាមដានអ្នកនរគ្នាអូខេបាយអូខេ good morning អ្នកនរគ្នាថ្ងៃនេះគឺថ្ងៃទី2ប្រសុំមិញតែខ្ញុំមកហ្នឹងគឺខ្ញុំមកពេលយប់ទៅដល់បានថត vlog អីដែរអ្នកនរគ្នាមើលទេអូខេហើយថ្ងៃនេះគឺឥឡូវនេះគឺផកឡើងមកផាយជា 8-9 ឯងអញ្ចឹងគឺខ្ញុំមកញ៉ាំអីនៅកន្លែងអីគេខ្ញុំអានអត់ដាច់ទេចាខ្ញុំអានអត់ដាច់ទេនិយាយទៅគឺអត់ចេះអានចាឥឡូវគឺនៅកន្លែងនេះគេដាក់ថា My Farm ដែរចាអញ្ចឹងឥឡូវយើងចូលទៅញ៉ាំនៅកន្លែងរបស់ពួកគេគ្នាអូខេចាអ
ងហើយអ្នកនរគ្នានេះគឺជាកន្លែងដែលខ្ញុំញ៉ាំអីចាវាមានច្រើននេះគឺយើងរើសម្ហូបនៅកន្លែងហ្នឹងទៅហើយពេលយើងចូលទៅគេឲ្យយើងកាន់មនុយទៅមួយហើយយើងកាន់ទៅយើងចូលទៅកំងនៅហ្នឹងទៅអូខេឥឡូវនេះគឺយើងដើរមើលបន្តទៀតមានអីគេទៀតនៅកន្លែងនេះអូខេចាំមើលដល់អរគ្នាយ៉ានេះគឺ7-11យ៉ាកន្លែងហ្នឹងគឺស្អីក៏មានញ៉ាំដែរនិយាយទៅគឺគួតគងកន្លែងញ៉ាំហ្មងហើយយប់មកមិនគេបើកដែរនិយាយទៅគេបើក24ម៉ោងហ្នឹងនេះហើយនេះគេអត់មានគិតថាយប់ឡើងខ្លាច់ថតខ្លាច់អីទេតែគេឃ្លានគឺគេចោះមកញ៉ាំហើយបង2បង3យប់គេចោះមកញ៉ាំដែរហើយបើខ្ញុំដឹងដោយសារកាលពីខ្ញុំមកលើកទី1គឺខ្ញុំចោះញ៉ាំមក1មក2គឺហ្នឹងហើយគឺមានឃើញគេចោះមកញ៉ាំផឹកអីចឹងចឹងណាយ៉ាហើយទៅក៏ខ្ញុំដឹងទៅហ្នឹងហើយអ្នកនរគ្នាឥឡូវគឺខ្ញុំមកដល់កន្លែងនេះគឺវត្តអូខេហ្នឹងហើយអានេះគឺខ្លោងទ្វារចោលនិយាយទៅខ្ញុំអត់ដឹងនឹងខាងលើមានអីទេចាំមើលសិនទៅដល់លើមានអីគេទៀតចាមានទឹកជ្រោះសបនិមិត្តមួយហ្នឹងហើយអូខេអូផតហើយអ្នកគ្នាអើយដើរប៉ុន្តែយើងដើរអញ្ចឹងសុបាយជាងបើយើងជីកឡានអីដើរមើលក្រុងហើយអត់សុបាយដូចយើងដើរលេងអញ្ចឹងហ្មងឡើយចាំមើលនៅខាងក្នុងគេរៀបចំរបៀបម៉េចហើយអ្នកនរគ្នាខ្ញុំតែមិនដឹងមិនគាត់តែប្រាប់ខ្ញុំដែរហ្នឹងហើយវត្តនេះគឺអូចាំងនេះបាទអូស្អាតមែនចាំនិយាយថយអ្នកនរគ្នាមើលវត្តនេះគឺថាគេអត់មានសពមានអីដាក់នៅហ្នឹងទេដូចខ្មែរយើងខ្មែរយើងនៅវត្តហ្នឹងគឺនៅគ្រៀនគៀនយើងមានម៉ងមានចាដីមានសពយ៉ាងណាថាយើងកប់អីអីយ៉ាងណាអញ្ចឹងមានធាតុអីអញ្ចឹងតែនេះគឺគេអត់ទេគឺវាយវត្តគឺគ្រាន់តែអូហត់វត្តគឺគ្រាន់តែកន្លែងគេបួងសួងកន្លែងគេអីអញ្ចឹងណាហើយមកគេកប់វិញគឺគេយកទៅកប់នៅឡាញភ្នំនៅឡាញអីនិយាយទៅកប់គឺកប់ដោយប៉ែកហ្មងហើយនៅឆ្ងាយពីក្រុងអត់នៅក្នុងក្រុងឯងអូខេឥឡូវចាំមើលទេសភាពនៅខាងនោះបន្តិចអូខេហ្នឹងហើយអ្នកនរគ្នាមិញឃើញកន្លែងនោះហើយវាខ្ញុំថតតែមិញវាចាំងអញ្ចឹងខ្ញុំថតប៊ីរ៉ូឲ្យមើលមកផ្លែតយ៉ាហ្នឹងហើយអ្នកនរគ្នាមិញគឺយើងឡើងទៅលើវត្តហ្នឹងហ្មងហើយយើងឡើងតាមកន្លែងខ្លោងទ្វារនេះហើយយើងទៅចោះនៅកន្លែងនោះយល់ទៅផ្លូវឡើងផ្សេងផ្លូវចោះផ្សេងយើផ្លូវនេះមានច្រើនណាក៏ប្រាប់ខ្ញុំមិញគឺផ្លូវចោះមួយណាក៏បានដែរចោះមកដល់ក្រុមនេះគ្នាយ៉ាហើយគឺយើងចោះមកដល់ក្រុមវិញហើយហើយបន្ទាប់ពីហ្នឹងទៅខ្ញុំមិនដឹងតើណាទៀតទេចាំមើលសិនហើយចាំខ្ញុំថតឲ្យអ្នកទាំងអស់គ្នាមើលបន្តទៅទៀតអូខេអ្នកនរគ្នាឥឡូវគឺយើងមកដល់រីហ្គាឡាតោកន្លែងដែលយើងត្រូវញ៉ាំអីអូខេហើយទៀតខ្ញុំចូលទៅញ៉ាំអីនៅក្នុងហ្នឹងអូខេយ៉ាអូ
អូខេអ្នកនរគ្នាខ្ញុំបានចង់មកដល់ក្រុមហីអានេះគឺកន្លែងញ៉ាំនៅក្រុមដីអញ្ចឹងយើងចាំមើលទាំងអស់គ្នានៅនេះមានអីគេខ្លះនិយាយទៅគឺវាមានច្រើនមែនទែនច្រើនខ្លាំងមែនទែនហ្មងហើយលក្ខណៈដូចយើងញ៉ាំអាហារប៊ូហ្វេយើងដើរចាប់ដើរអីនិយាយទៅគឺវាច្រើនខ្លាំងហ្មងហើយទៅញ៉ាំតោផ្ទុះពោះទៀតគឺញ៉ាំអត់អស់ហ្មងឥឡូវយើងចាំមើលទៀតខ្ញុំអត់ពីរយមើលតើនៅមានអីគេខ្លះនេះមើលទៅផ្ទះនៅនេះគឺវាមានច្រើនខ្លាំងមែនទែនហើយចាំមើលទៀតតើមានអីគេទៀតយ៉ានេះគឺក្រែមយ៉ាគេទៅដើរឡើងមហត់នៅនេះគឺដើរមហត់តែអត់តន់អស់អត់តន់អស់កន្លែងញ៉ាំទៀតយ៉ាNi hao. Ni hao. Dạ. Mình chào mình tên. Này cứ bộ sò. Ok, rồi đọc lời tối dừng lại tới mình. នេះដល់ពេលច្រើនពេកចឹងខ្ញុំមិនដឹងញ៉ាំមួយណានេះតែសំខាន់គឺតែខងញ៉ាំមិនច្រើនតែសាននេះគឺយ៉ាយើងលក្ខណៈថាចូលមកដល់ហើយក៏ឲ្យស្ដាយហើយញ៉ាំឲ្យអស់ចិត្តអស់កាយអស់កម្លាំងលេងមកយ៉ាគេខ្ញុំដាក់ចិត្តហត់ទេឥឡូវទៀតចាំយើងមកញ៉ាំមកគ្នានេះខ្ញុំញ៉ាំអីហើយឥឡូវគឺខ្ញុំបន្តដើរចុះទៅខាងផ្លូវក្រុមដីហើយបន្តមកទៀតចេញនរណាខ្ញុំមិនដឹងហើយចាំមើលសិនឥឡូវគឺយើងឡើងរថភ្លើងដូរភ្លើងមួយទៀតរថភ្លើងលឿនណាអ្នកខ្ញុំចាញ់មកពីកន្លែងជីភ្លើងអីទៅទៅនៅនេះជីគឺត្រូវដាក់កាតចាញ់វិញគឺត្រូវដាក់កាតដូចគ្នាហើយគឺគិតលុយនៅក្នុងកាតហ្នឹងអូខេហ្នឹងហើយឥឡូវខ្ញុំមកដល់កន្លែងដែលខ្ញុំត្រូវឡើងអីចាំមើលបងប្អូនទីទៀតជាងត្រូវតាណាទៀតខ្ញុំក៏អត់ធន់ដឹងដែរចាំមើលបែបស៊ីយ៉ាអ
យ៉ាអូខេអ្នកនរគ្នាឥឡូវនេះគឺខ្ញុំកំពុងតែនៅទីសាជាមានន័យថាផ្សារក្រមដីរបស់ប្រទេសតៃវ៉ាន់យ៉ាគេហៅថាតៃវ៉ាន់ទីសាជាចាឥឡូវគឺនេះគឺមានលក់អីវ៉ាន់ច្រើនមែនតើស្អីក៏មានដែរយ៉ាអ្នកនរគ្នាផ្សារក្រមដីមែនប៉ុន្តែវាមិនមែននៅក្រមគេបំផុតទេគេទៅអាចនិយាយថាវានៅកណ្ដាលគេថានៅលើហ្នឹងលើក្បាលខ្ញុំឡើងនេះហ្នឹងគឺផ្លូវហើយឥឡូវហ្នឹងគឺខ្ញុំនៅក្រមអញ្ចឹងផ្សារក្រមដីហើយនៅខាងក្រមហ្នឹងមានរថភ្លើងបើកអាខ្ញុំជិះមុនហ្នឹងហ៎នឹងឲ្យមានរថភ្លើងបើកនឹងម៉ូតូទៀតស្រាប់ទៅវាមាន3តង់មាន3តំណាក់ចាហ្នឹងហើយខ្ញុំចង់ប្រាប់ប៉ុណ្ណឹងបាយឡើយបាយសិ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 អូខ្ញុំអត់ហ៊ានទេអ្នកខ្ញុំគាត់ឃើញចូលដៃមកច្បាច់មកមិនអាចទៅផ្ទះវិញបណ្ដោយឥឡូវកាមេរ៉ាខ្ញុំអត់ថ្មហើយបើសិនជាខ្ញុំត្រូវប្រើទូរស័ព្ទថតចាំខ្ញុំថតឲ្យទៀតតែបើសិនជាអត់មានអ្នកមើលទេឥឡូវគឺយើងមានតែប៉ុណ្្នឹងចាំស្អែកជួបគ្នាទៀតតែខ្ញុំនឹងទៅកន្លែងណាទៀតអូខេបាយបាយអ្នកនរគ្នាជួបគ្នានៅវីដេអូបន្តមកទៀតអានេះគឺ vlog ថ្ងៃទី1ថ្ងៃទី2ចាំមើលតអរគ្នា